នីក្រិនបាន20លានពីសម្ដេចហ៊ុនសែនតារាកំប្លែងទូតល្អិតលោកទេសសុកជុនហៅនីក្រិនដែលមានជំងឺធ្ងន់ត្រូវមេរោគ24,000វីលុកចូលដល់ឈាមនិងខួរក្បាលធ្វើឲ្យវង្វេងវង្វាន់លែងស្គាល់សំបីកូនខ្លួនឯងនិងត្រូវក្រុមគ្រូពេទ្យជំនាញធ្វើរោគវិនិច្ឆ័យឃើញថាមានជំងឺរលាកស្រោមខួរក្បាលនោះពេលនេះបានមានការចងចាំឡើងវិញខ្លះៗហើយបន្ទាប់ពីសម្ដេចហ៊ុនសែនប្រមុខរដ្ឋស្ដីទីនិងសម្ដេចគតិប្រថបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជួយឧបត្ថម្ភជាបាលចំនួន20លានរៀលតារាសម្ដែងលោកសាវិនហ្វីលីបនៅព្រឹកថ្ងៃទី16ខែមិនិនាឆ្នាំ2026បានបង្ហោះវីដេអូនៅលើទំព័របណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនរបស់លោកបង្ហាញពីស្ថានភាពតារាកំប្លែងនីក្រិនដែលកំពុងទទួលការព្យាបាលនៅមន្ទីរពេទ្យកាល់ម៉ែតដែលពេលនេះសុខភាពនីក្រិនកំពុងមានភាពប្រសើរឡើងវិញបន្តិចម្ដងហើយដោយនីក្រិនចាប់ផ្ដើមមានការចងចាំឡើងវិញខ្លះៗហើយតាមរយៈវីដេអូនោះលោកសាវិនហ្វីលីបបានសន្ទនាជាមួយនីក្រិនដែលកំពុងអង្គុយលើគ្រែពេទ្យដោយមានទឹកមុខស្រស់ស្រាយជាងមុននិងបង្ហាញពីការចងចាំឡើងវិញដោយនីក្រិនបានបញ្ជាក់ថាស្គាល់លោកសាវិនហ្វីលីបដែលតែងតែជួយនាយរហូតដោយឡែកនៅព្រឹកថ្ងៃដដែលនោះដែរលោកសាវិនហ្វីលីបបានបញ្ជាក់ថានីក្រិនទទួលបានថវិកាឧបត្ថម្ភពីសម្ដេចតេជោហ៊ុនសែននិងសម្ដេចប៊ុនរ៉ានីចំនួន20លានរៀលព្រឹកនេះគាត់ប្រាប់ខ្លួនថាគាត់មានអារម្មណ៍ថានឹកឪពុកគាត់ខ្លាំងដែលកំពុងឈឺធ្ងន់នៅឯស្រុកគាត់មិនទាន់ដឹងទេថាពេលនេះឪពុកគាត់បានចែកឋានបាត់ហើយចំណែកតារាកំប្លែងស្រីអ្នកនាងព្រាមព្រៃដែលជាអតីតមិត្តរួមក្រុមក្នុងក្រុមកំប្លែងនីគុយដែលជាអ្នកជួយមើលថែនីក្រិននៅមន្ទីរពេទ្យកាល់ម៉ែតកាលពីរសៀលថ្ងៃទី15ខែមិនិនាឆ្នាំ2025បានបង្ហោះវីដេអូបង្ហាញពីស្ថានភាពនីក្រិនដោយភ្ជាប់ជាមួយនឹងសំណេរថាស្ថានភាពបងក្រិននីក្រិនបាត់ដំបងព្រឹកនេះបានប្រសើរច្រើនគាត់ចងចាំបានគួរសមហើយបងប្អូនប៉ុន្តែពួកខ្ញុំនៅមិនទាន់ប្រាប់ពីខែស្លាប់របស់ឪពុកគាត់ទេតាមជំរាបវីដេអូនោះនាយក្រិនបានរៀបរាប់ពីស្ថានភាពជំងឺរបស់ខ្លួនថាថ្ងៃនេះរៀងក្រាន់បាគ្រាន់តែងាកឆ្វេងងាកស្ដាំខ្លាំងអត់ទាន់បានរៀងវិលវិលអាឡ័យចាំបានខ្លះខ្លះតែពីមុនមកចាំអត់បានទេដំបងក្តៅខ្លួនមួយថ្ងៃបន្ទាប់មកទៅជាឈឺធ្មេញដល់ឈឺធ្មេញទៅជាដល់ត្រចៀកមានអារម្មណ៍ដូចមានអីសោមសោមដល់ទៅពេទ្យពេទ្យប្រាប់ថាមានឈាមពងបែកនៅត្រចៀកបន្ទាប់មកទៀតចាប់ផ្ដើមឈឺក្បាលម៉ងឈឺក្បាលឈឺម្ដងតិចតិចឈឺបាត់បាត់ដល់យូរយូរមួយថ្ងៃទៀតឈឺខ្លាំងដល់ថ្ងៃចុងក្រោយទ្រាំអត់បានម៉ងបានដឹកទៅពេទ្យហើយពេលបងហ្វីលីបទៅនឹងមើលគាត់ស្គាល់តែនេះអ៊ីអត់បានតែចាប់ពីដឹកតាមឡានពេទ្យជាងពីបាត់ដំបងមកកាល់ម៉ែតគឺលែងដឹងលែងចាំអីទាំងអស់តែម្ដងវងវែងបណ្ដោយតែខ្លួនឯងអត់ចាំផងចាំថាមុននឹងចេញពីឧដុង្គនាំកូនយកមកវេះគីហើយប៉ុន្មានថ្ងៃហ្នឹងអត់បានដេកហត់ពេកដល់ចឹងទៅយកកូនមកដល់ផ្ទះចាប់ផ្ដើមឈឺបណ្ដោយនិយាយទៅពេលមកពេទ្យ9ម៉ែត្រនេះគឺអត់ចាំអីបានទាំងអស់ទើបតែព្រឹកនេះថ្ងៃទី15ខែមីនាឆ្នាំ2026ទើបចាំបានច្រើនគួររំលឹកថាតារាកំប្លែងមេទុតល្អិតលោកទេសសុជនហៅនីក្រិនអតីតតារាកំប្លែងល្បីក្នុងក្រុមនាគុយបានកើតមានអាការៈជំងឺរលាកត្រចៀកដោយមានមេរោគដល់ទៅ24,000វេលុកចូលដល់ឈាមនិងខួរក្បាលរហូតលោកវង្វេងលែងដឹងខ្លួនមិនស្គាល់សំបីតែកូនខ្លួនឯងនឹងត្រូវបានក្រុមគ្រួសារបញ្ជូនទៅកាន់គ្លីនិកឯកជនមួយកន្លែងក្នុងក្រុងបាត់ដំបងដើម្បីពិនិត្យព្យាបាលកាលពីថ្ងៃទី11ខែមីនាឆ្នាំ2026បន្ទាប់មកនៅរសៀលថ្ងៃដដែលនោះដោយសារតែស្ថានភាពជំងឺរបស់នីក្រិនកាន់តែធ្ងន់ធ្ងរទើបតារាសម្ដែងលោកសាវិនហ្វីលីបបានជួយជ្រោមជ្រែងចាត់ចែងដឹកបញ្ជូននីក្រិនតាមរថយន្តសង្គ្រោះបន្ទាន់ចេញពីគ្លីនិកសុវណ្ណក្រុងបាត់ដំបងឆ្ពោះមកមន្ទីរពេទ្យកាល់ម៉ែតរាជធានីភ្នំពេញដើម្បីសង្គ្រោះបន្ទាន់និងត្រូវបានក្រុមគ្រូពេទ្យជំនាញបានធ្វើរោគវិនិច្ឆ័យឃើញថានីក្រិនមានជំងឺរលាកស្រោមខួរក្បាល